្ធនាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូទេតេនៅថ្ងៃប្រហ័បបាននិយាយការពារវ៉ាក់សាំងកូវីដ19ដែលផលិតដោយក្រុមហ៊ុនផលិតអសុទ្ធចិនដោយលើកឡើងថាវ៉ាក់សាំងចិនគឺមានសុវត្ថិភាពនិងមានប្រសិទ្ធភាពនៃបញ្ជាក់តាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានសិនហួរនៅយប់ថ្ងៃប្រហ័សទី14ខែមករាឆ្នាំ2021នៅក្នុងសន្ទរកថាមួយដែលចាប់ផ្សាយនៅយប់ថ្ងៃពុធលោកឌូទេតេបាននិយាយថាវ៉ាក់សាំងដែលផលិតដោយប្រទេសចិនគឺល្អដូចវ៉ាក់សាំងដែលផលិតដោយសហរដ្ឋអាមេរិកនិងក្រុមហ៊ុនអសិទ្ធអឺរ៉ុបដូចនោះដែរបរិះខ្លាំងហ្វីលីពីនរូបនេះបានមានប្រសាសន៍យ៉ាងដូចនេះថាជនជាតិចិនមិនបានខ្ជិលខ្ជាក្នុងការផលិតវ៉ាក់សាំងនេះទេហើយពួកគេក៏មិនល្ងង់ខ្លៅដែរជនជាតិចិនភ្លឺស្វាងល្អណាស់ហើយពួកគេនឹងមិនបណ្ដាក់ទុនក្នុងការផលិតវ៉ាក់សាំងប្រសិនបើពួកគេដឹងថាថ្នាំទាំងនេះនឹងមិនមានសុវត្ថិភាពនិងមានប្រសិទ្ធភាពទេនោះក៏បញ្ជាក់ថាប្រទេសហ្វីលីពីនបានធ្វើកិច្ចព្រមព្រៀងទិញវ៉ាក់សាំងកូវីដ-19 ចំនួន$200,000 $250,000ពីក្រុមហ៊ុនផលិតអសុទ្ធចិន Sinovac BioNTech ហើយដូសដំបូងចំនួន50,000 ដូសត្រូវបានគេរំពឹងថានឹងមកដល់ប្រទេសហ្វីលីពីននៅក្នុងខែកុម្ភៈខណៈដែលចំនួនវ៉ាក់សាំងដែលនៅសេសសល់នឹងត្រូវផ្ដល់ជូននៅចន្លោះខែមីនារហូតដល់ខែធ្នូឆ្នាំ2021លោក Khalito Galvas មន្ត្រីទទួលបន្ទុកផ្នែកវ៉ាក់សាំងបាននិយាយថាវ៉ាក់សាំង Sinovac ចំនួន50,000 ដូសដំបូងនឹងត្រូវផ្ដល់ជូនបុគ្គលិកសុខាភិបាលនិងក្រុមអតិភិបដតីទៀតនៅទីក្រុងម៉ាណីលដែលជាចំណុចកណ្ដាលនៃការផ្ទុះឡើងរីករាលដាលនៃជំងឺ COVID-19 នៅថ្ងៃប្រហ័សប្រទេសសមាជិកអាស៊ានមួយនេះបានរកឃើញករណីឆ្លងថ្មីៗ1,921ករណីដែលនាំឲ្យករណីឆ្លងសរុបកើនដល់4,094,605ករណីក្នុងនោះស្លាប់9,739នាក់